ធនាគារហត្ថាពង្រីកការផ្ទេរប្រាក់ទៅកាន់ប្រទេសថៃនិងប្រទេសក្នុងតំបន់ធនាគារហត្ថាសហការជាមួយធនាគារក្រុងស្រីបាននឹងកំពុងផ្តល់សេវាកម្មផ្ទេរប្រាក់ពីកម្ពុជាទៅកាន់ប្រទេសថៃជាមួយសេវាកម្មរហ័សទាន់ចិត្តប្រធានអគ្គនាយកធនាគារហត្ថាលោកអុកញ៉ាហួតអៀងតុងបានមានប្រសាសន៍ឲ្យដឹងកាលពីពេលថ្មីៗនេះថាសេវាកម្មផ្ទេរប្រាក់បាននឹងកំពុងធ្វើឡើងជាមួយធនាគារក្រុងស្រីនៅទូទាំងប្រទេសថៃដែលសេវាកម្មនេះធ្វើឡើងដើម្បីសម្រួលដល់ការធ្វើពាណិជ្ជកម្មរវាងពាណិជ្ជករកម្ពុជានិងថៃដែលរកស៊ីក្នុងប្រទេសទាំងពីរលោកបន្តថាសេវាកម្មផ្ទេរប្រាក់រវាងធនាគារទាំងពីរមានភាពងាយស្រួលជាមួយអត្រាការប្រាក់សមរម្យជាមួយនឹងទំនុកចិត្តនិងរហ័សដែលអាចទុកចិត្តបានលោកបន្តថាការផ្ទេរប្រាក់នេះធ្វើបានទាំងប្រាក់ដុល្លារប្រាក់បាតនិងប្រាក់រៀលផងដែរលោកអុកញ៉ាហួតអៀងតុងបានបន្តថានាពេលអនាគតធនាគារហត្ថានឹងពង្រីកសេវាកម្មផ្ទេរប្រាក់កាន់តែទូលំទូលាយជាមួយបណ្ដាប្រទេសក្នុងតំបន់ដែលធនាគារក្រុងស្រីឬ Bank of Ayutthaya នឹងពង្រីកសាខាទៅកាន់បណ្ដាប្រទេសមួយចំនួនក្នុងតំបន់នេះពេលឆាប់ឆាប់ខាងមុខនេះធនាគារហត្ថាជាបុត្រសម្ព័ន្ធមួយរបស់ធនាគារក្រុងស្រីបន្ទាប់ពីបានកម្លាយខ្លួនពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទៅជាធនាគារពាណិជ្ជយ៉ាងពេញលេញជាលទ្ធផលនៃដំណើរការនិងការផ្លាស់ប្ដូរមុខមាត់កាន់តែធំជាងមុននិងខ្លាយជាធនាគារធំមួយក្នុងចំណោមធនាគារធំៗឈានមុខនៅកម្ពុជាធនាគារហត្ថាបាននឹងកំពុងសាងសង់អគារការិយាល័យកណ្ដាលកម្ពស់23ជាន់លើមហាវិថីសម្ដេចតេជោហ៊ុនសែនឬផ្លូវ60ម៉ែត្រ